ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរឆានែលនឹងខ្ញុំសូមអនុញ្ញាតចូលខ្លួនចាសមកបំរារំប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាសគឺតេតតងទៅនឹងព័ត៌មានថ្មីមួយចាក្រុមចំណងជើងថាខ្លាំងម្លេះរថយន្តធំមួយគ្រឿងគឺរថយន្តខាងទៀតខឹងវ៉ាអត់ផុតលែងចុះមកកាត់បំពង់ទីបបំរងនឹងចាស ចាប់បញ្ហាចរាចរណ៍នៅទៅកើតមានជារៀងរាល់ថ្ងៃដោយសារតែអ្នកបើកបរមួយចំនួននៅតែមិនមានការយល់ដឹងនិងចេះតែប្រមាថអាយុជីវិតអ្នកដទៃដែលធ្វើដំណើរនៅលើដងផ្លូវតែមួយជាពិសេសភ្នាក់ងារក្រានគឺនៃអ្នកបើកបរទាំងនោះជាអ្នកបើកបរឡានធំសណ្ដោងកន្ទុយផ្សេងៗចាដែលធ្វើដំណើរនៅលើផ្លូវជាតិលេខ 4 ពីភ្នំពេញទៅខេត្តព្រះសីហនុនិងចាពីខេត្តព្រះសីហនុមកទីក្រុងភ្នំពេញចាជាពិសេសករណីគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវជាតិដ៏សំខាន់មួយនេះចាកំពុងតែកើនឡើងជាលំដាប់ជារៀងរាល់ថ្ងៃជាហេតុធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនចាមួយចំនួនធំភ័យខ្លាចក្នុងការធ្វើដំណើរម្ដងម្ដង ចាយ៉ាងណាមិញវីដេអូមួយត្រូវបានបង្ហោះចែកចាយពេញបណ្ដាញសង្គម Facebook និង TikTok ចាដោយមានតែកងឡានដែលមានគ្នាពីរនាក់ប្រដាប់ដោយចាដាវសំរៃចានឹងបំពង់ទីបចាបានបើកបោមិនចេះអធិស្ឋានគ្នាថែមទាំងបើកបោឆ្លើយមិនដឹងពួកគាត់អាងអ្វីនោះទេមិនតែប៉ុណ្ណោះ អ្នកទាំងពីរចាអ្នកទាំងពីរអ្នកក៏ឲ្យម្នាក់បានចុះមកសម្លុតឡានជន់រងគ្រោះចាដែលកាន់បំពង់ទីបមកជាមួយផងចាយោងតាមការបង្ហាញនឹងដកស្រង់សម្ដីពីរថយន្តរងគ្រោះបានឲ្យដឹងថារថយន្តមួយគ្រឿងដែលធ្វើដំណើរលើកំណត់ផ្លូវកប់ស្រូវចាមិនដឹងពួកគាត់អាងអ្វីនោះទេ ពីដំបូងវ៉ាឡានខ្ញុំតែវ៉ាអត់ផត់គាត់គៀឲ្យរថយន្តរងគ្រោះនោះឈប់ហើយបន្ទាប់មកក៏ចុះពីរថយន្តសំដៅមកលើរថយន្តខាងទៀតហើយដោយប្រើទឹកមុខខឹងមែនទែនចុះមកមានបំពង់ទីមួយចាហើយនឹងនិយាយពាក្យបច្ចិត្រាដែលយើងស្ដាប់មិនបាននោះទេចា ចាអញ្ចឹងតើតងនឹងអត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសកុហកចកងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច ចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលនាងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា